រឿងនិទានក្រពើគ្រូគោនិងពិភពអាថ៌កំបាំងនៅក្នុងព្រៃដ៏ជ្រៅមានទន្លេដ៏ធំដែលហូរកាត់ជ្រលងភ្នំមួយមានក្រពើដ៏ឈ្លាសវៃនិងរួសរាយរាក់ទាក់ឈ្មោះគ្រូគោរស់នៅទីនោះទន្លេត្រូវបានហ៊ុមព័ទ្ធដោយដើមឈើខៀវស្រងាត់និងផ្កាជាច្រើនបង្កើតបរិយាកាសសន្តិភាពនិងរស់រវើកហើយទីនោះគឺជាផ្ទះរបស់គ្រូគោគ្រូគោចូលចិត្តចំណាយពេលព្រឹករបស់គាត់ក្រោមពន្លឺថ្ងៃធ្វើឲ្យស្បែកមានពណ៌បៃតងខណៈពេលដែលស្ដាប់សំឡេងទឹកទន្លេដ៏ស្រទន់នៅពេលដែលស្បែករបស់គាត់ត្រូវបានឡើងកម្ដៅគ្រូគោបានជ្រមុជចូលទៅក្នុងទឹកទន្លេដោយហែលទឹកយ៉ាងទន់ភ្លន់តាមរយៈទឹកហូរដោយការស្វាគមន៍ពីមិត្តភក្តិរបស់គាត់ពេលវេលាដែលគ្រូគោចូលចិត្តជាងគេគឺនៅពេលដែលគាត់លេងលាក់ខ្លួននិងស្វែងរកមិត្តល្អបំផុតរបស់គាត់ដែលជាអណ្ដើកទន្លេដែលចូលចិត្តលេងសើចឈ្មោះថោតថ្ងៃមួយគ្រូគោបានរកឃើញថ្មភ្លឺចែងចាំងមួយនៅបាតទន្លេហើយឆ្ងល់ថាតើវាមានថាមពលសម្ងាត់ឬអត់ដោយមានការចាប់អារម្មណ៍គ្រូគោយកដុំថ្មនោះទៅឲ្យមិត្តចាស់ដ៏ឈ្លាសវៃរបស់គាត់ដែលជាត្រីឆ្មាបុរាណឈ្មោះហ្វីនដែលរស់នៅក្នុងបឹងទន្លេដ៏ជ្រៅហ្វីនបានប្រាប់គ្រូគោថាថ្មនេះប្រហែលជាមកពីរឿងព្រេងនិទានដោយការចង់ដឹងចង់ឃើញនិងរំភើបពេកគ្រូគោបានសម្រេចចិត្តថានឹងស្វែងរកប្រភពថ្មនោះពេលពួកគេហែលឆ្លងកាត់ទន្លេដែលមានខ្យល់បក់បោកមកនោះពួកគេបានជួបនឹងសត្វអូកដែលចូលចិត្តលេងសើចបានផ្ដល់ការណែនាំពួកគេឲ្យទៅរកពេលរដូវផ្ការីកក្រោយពីដើរតាមសត្វអូកពួកគេទៅដល់កន្លែងដ៏គួរឲ្យភ្ញាក់ផ្អើលដែលទឹកទន្លេរីកហើយទឹកមានរស្មីដូចពេជ្រពេលដែលពួកគេចុះទៅកាន់តែឆ្ងាយពួកគេឃើញទឹកធ្លាក់ដ៏ភ្លឺចែងចាំងធ្លាក់ចូលទៅក្នុងអាងទឹកថ្លាដែលហ៊ុមព័ទ្ធដោយផ្កាចម្រុះពណ៌រំពេចនោះពួកគេបានកត់សម្គាល់ឃើញមានរលកដ៏អាថ៌កំបាំងមួយនៅក្នុងទឹកដោយបង្ហាញផ្ទាំងថ្មបុរាណមួយត្រូវបានកប់ពាក់កណ្ដាលនៅក្នុងដីខ្សាច់ថែផ្លេតបង្ហាញផែនទីដែលនាំទៅដល់រូងភ្នំបុរាណមួយនៅពីក្រោយទឹកជ្រោះដោយមានការចាប់អារម្មណ៍គ្រូគោសម្រេចចិត្តធ្វើតាមតម្រុយនោះទៅគ្រូគោនិងមិត្តភក្តិរបស់គាត់ហែលទឹកយ៉ាងប្រុងប្រយ័ត្ននៅពីក្រោយទឹកជ្រោះហើយរកឃើញច្រកចូលរូងភ្នំអាថ៌កំបាំងនោះនៅខាងក្នុងរូងភ្នំគេឃើញរុក្ខជាតិជីវៈពន្លឺដ៏ស្រស់ស្អាតបំភ្លឺផ្លូវបង្កើតជាពន្លឺអាថ៌កំបាំងនៅចុងបញ្ចប់នៃរូងភ្នំពួកគេឃើញអាងទឹកដ៏ភ្លឺមួយដែលមានជើងថ្នើថ្មបុរាណនៅចំកណ្ដាលរូងភ្នំនោះគ្រូគោដាក់ថ្មភ្លឺចាំងនោះនៅលើជើងទ្រហើយបន្ទប់បំភ្លឺដោយពន្លឺវេទមន្តបង្ហាញលំនាំបុរាណនៅលើជញ្ជាំងល្អាងភ្នំនោះគំរូបង្ហាញពីរឿងរ៉ាវនៃក្រពើអ្នកការពារក្នុងរឿងព្រេងនិទានដែលជាអ្នកការពារទន្លេជានិមិត្តរូបនៃប្រាជ្ញានិងសេចក្តីសប្បុរសដោយដឹងថាថ្មតំណាងឲ្យទំនាក់ទំនងរបស់គាត់ទៅនឹងវិញ្ញាណនៃទន្លេគ្រូគោមានមោទនភាពនិងដឹងគុណក្រោយមកពួកគេក៏ត្រឡប់ទៅទន្លេវិញជាកន្លែងដែលគ្រូគោមានអារម្មណ៍ថាមានទំនាក់ទំនងជាមួយផ្ទះរបស់គាត់ច្រើនជាងពេលមុនដោយទទួលយកតួនាទីរបស់គាត់ជាអ្នកការពារដ៏សំខាន់មួយចាប់ពីថ្ងៃនោះមកគ្រូគោបន្តថែរក្សាទន្លេនិងអ្នករស់នៅក្នុងទន្លេដោយចែករំលែករឿងរ៉ាវនៃការផ្សងព្រេងរបស់គាត់ជាមួយសត្វដទៃទៀតដូច្នេះហើយគ្រូគោដ៏ឈ្លាសវៃនិងស្លូតបូតរស់នៅដោយសប្បាយរីករាយដោយដឹងថាចិត្តសប្បុរសរបស់គាត់គឺជាផ្នែកមួយនៃជីវិតទាំងអស់ដែលរស់នៅក្នុងទន្លេនោះសូមអរគុណ